សូមគោរពនឹងជំរាបសួរដល់មាតាបិតាអាភិបាលព្រមទាំងកូនកូនអ្នកគ្នាផងដែរអញ្ចឹងតើកូនកូនអ្នកគ្នាសុខសប្បាយជាទេបាទលោកគ្រូអ្នកគ្រូសង្ឃឹមថាកូនកូនម្នាក់ម្នាក់នៅតែបន្តរក្សាសុខភាពសុខភាពរបស់ខ្លួនឯងដោយការពាក់ម៉ាស់ជាប្រចាំហើយលាងដៃជាមួយនឹងទឹកសាប៊ូឬក៏អាកុលឲ្យបានញឹកញាប់ផងដែរអញ្ចឹងកូនកូនអ្នកគ្នានៅថ្ងៃនេះយើងនឹងបន្តមេរៀនភាសាខ្មែររបស់យើងបន្តទៀតប៉ុន្តែមុននឹងយើងបន្តលោកគ្រូចោលកូនកូនអ្នកគ្នាយើងមើលទៅកិច្ចការផ្ទះរបស់យើងសិនអញ្ចឹងកិច្ចការផ្ទះរបស់យើងគឺត្រង់សំណួរ1តើនៅរមណីយដ្ឋានផ្អោកមានលក់អ្វីខ្លះ2តើត្បូងទាំងនោះមានគុណភាពដូចម្ដេច3ហេតុអ្វីបានជាត្បូងនៅរមណីយដ្ឋានផ្អោកមានគុណភាពល្អ4ហេតុអ្វីបានជាត្បូងនៅទីនោះលក់ក្នុងតម្លៃថោកសមរម្យ5តើអ្នកគួរសម្រេចចិត្តដូចម្ដេចបើត្បូងខ្មែរនិងត្បូងនាំចូលពីបរទេសមានគុណភាពប្រហាក់ប្រហែលគ្នាបាទអញ្ចឹងនេះគឺជាសំណួរទាំង5របស់យើងនៅក្នុងអត្ថបទអំណានអំពីបទបង្ហាញផលិតផលខ្មែរឥឡូវកូនមើលអញ្ចឹងចម្លើយ1រមណីយដ្ឋានផ្អោកមានលក់ដូចជាលក់ត្បូងខ្មែរប្រងព្រាតគ្រប់ម៉ូតចម្រុះពណ៌ចេះពន្លឺផ្លេកផ្លេកមិនចាញ់ត្បូងចេញពីប្រទេសក្រៅអាចតម្លៃទៀតសោតក៏ថោកសមរម្យ2ត្បូងទាំងនោះមានគុណភាពល្អដែលទទួលបានការគ្រប់គ្រងនិងកោតសរសើរពីគុណភាពនៃត្បូងនិងស្នាដៃច្នៃត្បូងរបស់ប្រជាជនខ្មែរបាទគុណមើលទៅសំណួរទី3 3បានជាត្បូងនៅរមណីយដ្ឋានផ្អោកមានគុណភាពល្អព្រោះជាត្បូងសុទ្ធល្អពីធម្មជាតិមានពន្លឺចិញ្ចាចចិញ្ចែង4បានជាត្បូងនៅទីនោះលក់ក្នុងតម្លៃថោកសមរម្យព្រោះនៅទីនោះសម្បូរទៅដោយត្បូងគ្រប់ប្រភេទជាច្រើននិងមានដាក់តាំងលក់ប្រងព្រាតនៅក្នុងរមណីយដ្ឋាននោះ5បើត្បូងខ្មែរនិងត្បូងនាំចូលពីបរទេសមានគុណភាពប្រហាក់ប្រហែលគ្នាយើងគួរនាំគ្នាគ្រប់គ្រងនិងប្រើប្រាស់ផលិតផលរបស់ខ្មែរយើងព្រោះវាជួយលើកតម្កើងជីវភាពប្រជាជននៅទីនោះក៏ដូចជាលើកតម្កើងរបស់ផលិតផលជាតិខ្លួនដែរបាទអញ្ចឹងនេះគឺជាចម្លើយនៃសំណួររបស់យើងទាំង5តាមរយៈកិច្ចការផ្ទះនេះលោកគ្រូឃើញថាកូនកូនភាគច្រើនគឺព្យាយាមឆ្លើយសំណួរខ្លាំងមែនទែនមានន័យថាឃើញថាសំណួរកូនកូនអរគ្នាគឺត្រឹមត្រូវភាគច្រើនគឺត្រូវល្អបាទអញ្ចឹងលោកគ្រូលើកទឹកចិត្តកូនកូនអរគ្នាបន្តទៀតគឺនៅតែខំរៀនហើយយកចិត្តទុកដាក់រៀនគ្រប់មេរៀនដែរលោកគ្រូបង្រៀនហើយជាពិសេសខ្លួនឯងក៏យើងខំប្រឹងរៀនដែរនៅពេលដែលយើងមានប្រឡងឬក៏តេស្តអញ្ចឹងទៅគឺកូនអាចធ្វើបានគ្រប់ចំណុចកូននឹងបានទទួលបានពេលនោះកូននឹងទទួលបានពិន្ទុល្អផងដែរកូនកូនអរគ្នាយើងមុននឹងរៀនមេរៀនថ្មីយើងរំលឹកនៅមេរៀនចាស់របស់យើងបន្តិចចឹងការដែលកូនរៀនគឺនៅក្នុងមេរៀនទី8បាទត្រង់ចំណុចអំណានបាត់បង្ហាញអំពីផលិតផលត្បូងខ្មែរគេថាម៉េចចូលមើលរូបភាពរួចអានអត្ថបទខាងក្រោមនេះបាទគេឲ្យកូនកូនអរគ្នាមើលរូបភាពបន្ទាប់មកយើងអានអត្ថបទអំណានចឹងរូបភាពនេះគឺកូនបានដឹងហើយលោកគ្រូបានបញ្យល់កូនកូនគឺគេសកម្មភាពកំពុងតែរកត្បូងឬក៏ជីកត្បូងបាទនេះគឺប្រភេទត្បូងដែលប្រជាជនខ្មែរគាត់រកបានឬក៏នៅក្នុងប្រទេសខ្មែររបស់យើងគឺមានត្បូងទាំងអស់ហ្នឹងបាទឥឡូវយើងអានអត្ថបទអំណានជាមួយនៅលោកគ្រូសិនរមណីយដ្ឋានផ្អោកស្ថិតនៅក្នុងស្រុកគិរីវង្សខេត្តតាកែវជាតំបន់ទេសចរដែលគួរឲ្យចាប់អារម្មណ៍ដោយសារនៅទីនោះមានទឹកជ្រោះនិងជាពិសេសមានលក់សុទ្ធតែត្បូងរបស់ខ្មែរក្រៅពីរបរធ្វើស្រែចម្ការប្រជាជនខ្មែរបានជីករកត្បូងនៅតំបន់នេះអស់រយៈពេល5ទៅ6ឆ្នាំហើយឯការច្នៃត្បូងឲ្យចេញពន្លឺចិញ្ចាចចិញ្ចែងនោះក៏ជាស្នាដៃដ៏ប៉ិនប្រសប់របស់ខ្មែរយើងដែរនៅតាមតូបតូចៗដំបូលប្រក់ស្លឹកមានទូកញ្ចក់យ៉ាងស្អាតដាក់តាំងលក់ត្បូងខ្មែរប្រងព្រាតគ្រប់ម៉ូតចម្រុះពណ៌ចេះពន្លឺផ្លេកផ្លេកមិនចាញ់ត្បូងនាំចូលពីប្រទេសក្រៅឡើយឯតម្លៃទៀតសោតក៏ថោកសមរម្យភ្ញៀវដែលបានមកកំសាន្តនៅទីនេះតែងនិយមគាំទ្រនិងកោតសរសើរពីគុណភាពនៃត្បូងនិងស្នាដៃច្នៃត្បូងរបស់ប្រជាជនខ្មែរយើងថាពិតជាល្អមែនបើលោកស្រីជួយទិញត្បូងខ្មែរនៅទីនេះមានន័យថាលោកស្រី
ជួយលើកដំកើងផលិតផលខ្មែរនិងជួយកាត់បន្ថយភាពក្រីក្ររបស់ខ្មែរយើងទៀតផងបាទអញ្ចឹងនេះគឺជាអត្ថបទអំណានដែលកូនបានសិក្សារួចមកហើយនៅក្នុងទំព័រទី120និង121នៃសៀវភៅពងភាសាខ្មែរថ្នាក់ទី5របស់យើងអញ្ចឹងគឺគេនិយាយអំពីបទបង្ហាញមួយគេធ្វើអំពីផលិតផលត្បូងខ្មែរបាទផលិតផលត្បូងខ្មែរកន្លែងហ្នឹងគឺគេលើកយកពីស្រុកមួយគឺស្រុកគិរីវង្សស្ថិតនៅក្នុងខេត្តតាកែវគេលើកយករមណីយដ្ឋានមួយគឺរមណីយដ្ឋានផ្អោកនៅទីនោះមានទឹកជ្រោះហើយជាពិសេសគឺយើងក៏លេចមើលទៅឃើញថាប្រជាជនខ្មែរនៅទីនោះគឺគាត់ក្រៅពីរបរធ្វើស្រែចម្ការពួកគាត់ជីកត្បូងបាទដើម្បីបន្ថែមនៅប្រាក់ចំណូលរបស់គាត់បន្ថែមនៅការងារមុខរបរប្រចាំថ្ងៃរបស់គាត់ទៀតផងបាទអញ្ចឹងក្នុងការដែលជួយទិញនៅផលិតផលរបស់ខ្មែរមានន័យថាយើងជួយលើកដំកើងមុខរបរឬក៏ការងាររបស់ជាតិយើងមែនទេបាទអញ្ចឹងនៅថ្ងៃនេះកូនកូនអរគ្នាលោកគ្រូមានលំហាត់មួយសម្រាប់កូនកូនអរគ្នាដែរអញ្ចឹងបន្ទាប់ពីយើងបានឆ្លើយសំណួរទាំង5នៅខាងលើទំព័រទី121ដល់ដែរយើងមើលទៅខាងក្រោមទៀតបាទកូនកូនអរគ្នានៅឃើញចំណុចលំហាត់មួយនៅថ្ងៃនេះលោកគ្រូដាក់វាជាកិច្ចការផ្ទះសម្រាប់កូនកូនអរគ្នាតែម្ដងបាទអញ្ចឹងលំហាត់ចូលធ្វើបទបង្ហាញខ្លីមួយអំពីការឃោសនាផលិតផលមួយប្រាប់មិត្តភ័ក្តិរបស់អ្នកតាមគំរូខាងលើបាទអញ្ចឹងលំហាត់នេះគឺខ្លីមែនតើគេប្រាប់កូនកូនថាម៉េចចូលធ្វើបទបង្ហាញខ្លីមួយអំពីការឃោសនាផលិតផលមួយប្រាប់មិត្តភ័ក្តិរបស់អ្នកតាមគំរូខាងលើមានន័យថាគឺគេឲ្យកូនកូនរបស់គ្នាធ្វើបទបង្ហាញបាទបទបង្ហាញអំពីផលិតផលណាមួយក៏ដោយបាទប្រាប់ដល់អ្នកណាបាទប្រាប់ដល់មិត្តភ័ក្តិរបស់យើងតែគឺកូនសរសេរវាចុងសៀវភៅកិច្ចការផ្ទះរបស់កូនកូនរបស់គ្នាមកអញ្ចឹងធ្វើបទបង្ហាញឆ័យគេប្រាប់ថាម៉េចតាមគំរូខាងលើបាទអំបញ្ញមិញគំរូអត្ថបទអំបញ្ញមិញហ្នឹងគឺជាបទបង្ហាញបាទជាបទបង្ហាញអំណានអំបញ្ញមិញជាបទបង្ហាញរបស់គេដែលគេធ្វើគំរូឲ្យកូនកូនរបស់គ្នាដើម្បីឲ្យកូនធ្វើលំហាត់ហ្នឹងអញ្ចឹងនៅពេលដែលកូនធ្វើលំហាត់នេះគឺកូនអាចយកគំរូតាមខាងលើបានបាទកូនអាចយកគំរូតាមខាងលើបានបាទអញ្ចឹងនេះទី1គឺកូនដាក់មកបាទបទបង្ហាញអំពីផលិតផលអីបាទអញ្ចឹងគឺកូនបដោអត់មានដាក់បទបង្ហាញអំពីផលិតផលត្បូងខ្មែរទីទេពួកអីគឺយើងបដោអំពីផលិតផលណាមួយក៏ដោយមិនថាបន្លែមិនថាផ្លែឈើឬក៏ផលិតផលដំបានឬក៏ស្នាដៃផ្សេងៗក៏ដោយក៏កូនអាចដាក់បានដែរបាទអញ្ចឹងបទបង្ហាញអំពីអីឧទាហរណ៍ថាបទបង្ហាញអំពីដំបានខ្មែរចឹងមកអញ្ចឹងក៏បានដែរហើយបន្តមកគឺកូនសរសេរបាទរៀបរាប់អំពីទីតាំងដែលកូនចង់ធ្វើបទបង្ហាញនឹងឧទាហរណ៍ថានៅតណានៅនឹងបើសិនជាអត់មានដំបានទេកូនអាចរៀបរាប់ពីផលិតផលណាមួយក៏ដោយដែលនៅក្នុងភូមិឬក៏នៅក្នុងស្រុករបស់យើងបាទយើងអាចរៀបរាប់បានអញ្ចឹងយើងរៀបរាប់ពីទីតាំងមកបាទរៀបរាប់ពីទីតាំងបន្តមកមុខរបររបស់ប្រជាជននៅនឹងគឺគាត់ចូលចិត្តធ្វើអីហើយតំណេពីការងាររបស់គាត់គឺគាត់ចូលចិត្តធ្វើអីអញ្ចឹងគឺកូនអាចរៀបរាប់បាននៅកន្លែងហ្នឹងបាទបន្ទាប់មកទៀតគឺយើងនិយាយអំពីយើងសរសើរអំពីផលិតផលរបស់យើងដែលយើងនឹងរៀបរាប់ហ្នឹងគឺយើងអាចនិយាយបាននៅកន្លែងហ្នឹងដែរអញ្ចឹងនេះគឺជាគំរូបាទនេះគឺជាគំរូក្នុងការដើរកូនកូនរបស់គ្នាមើលប៉ុន្តែលោកគ្រូក៏មានគំរូថ្មីមួយទៀតងាយស្រួលក្នុងការដើរកូនកូនរបស់គ្នាយកគំរូតាមបាទតោះអានជាមួយគ្នាការឃោសនាពីផលិតផលដំបានសូត្របាទគេថាម៉េចការឃោសនាអំពីផលិតផលដំបានសូត្រគឺគេលើកយកពីដំបានសូត្រយកមកបកស្រាយឬក៏ពន្យល់ក្នុងការដែលឲ្យកូនកូនរបស់គ្នាមើលជាគំរូបាទស្រុកព្រៃកបាសខេត្តតាកែវជាតំបន់មួយដែលមានការរីកចម្រើនខ្លាំងក្នុងវិស័យដំបានសូត្រជាពិសេសហូលផាមួងក្រមាជាដើមក្រៅពីរបរធ្វើស្រែប្រជាជនក្នុងស្រុកព្រៃកបាសបានប្រកបរបរដំបានតាំងពីយូរយារណាស់មកហើយឯការច្នៃម៉ូដនិងស្នាដៃដំបានមានលក្ខណៈប៉ិនប្រសប់ជាងតំបន់ផ្សេងផ្សេងក្នុងប្រទេសនៅតាមភូមិនីមួយនីមួយមានកៃដំបានសូត្រជាច្រើនដែលកំពុងដំណើរការឯនៅផ្សារក្បែរក្បែរនោះវិញមានដាក់លក់ហូលផាមួងក្រមាដែលត្បាញអំពីសូត្រចម្រុះពណ៌ដែលមានតម្លៃសមរម្យអតិថិជនដែលបានមកទិញផលិតផលអំពីសូត្រនៅតំបន់នេះតែងតែកោតសរសើរពីគុណភាពនិងស្នាដៃថាពិតជាល្អមែនបាទអញ្ចឹងនេះគឺជាអត្ថបទឬក៏ការឃោសនាមួយគំរូសម្រាប់កូនកូនអរគ្នាអញ្ចឹងកូនអាចយកគំរូបានតាមនេះបាទងាយស្រួលមែនទែនអញ្ចឹងគឺកូនរៀបរាប់អំពីទីតាំងឬក៏ទីមួយគឺកូនត្រូវប្រាប់ឈ្មោះសិន
កូនចង់រៀបរាប់ពីផលិតផលអីបន្ទាប់មកកូនត្រូវប្រាប់ពីទីតាំងបាទកូនត្រូវប្រាប់ពីទីតាំងហើយតាមនៅទីនោះគឺមានផលិតផលអីបាទអញ្ចឹងកូនកូនអរគ្នាអាចរៀបរាប់តាប្រជាជននៅទីនោះគឺពួកគាត់ភាគច្រើនប្រកបរបរអីហើយក្រៅពីមុខរបររបស់គាត់នោះគឺគាត់អាចនឹងផលិតនៅផលិតផលអ្វីអញ្ចឹងកូនអាចរៀបរាប់បាននៅកន្លែងហ្នឹងបន្ទាប់មកយើងអាចសរសើរពីផលិតផលរបស់យើងដែលយើងលើកបង្ហាញនោះបាទអញ្ចឹងនេះគឺជាគំរូសម្រាប់កូនកូនអរគ្នាសង្ឃឹមថាកូនកូនអរគ្នាអាចធ្វើចំណុចនេះបានឲ្យលោកគ្រូត្រឹមត្រូវអញ្ចឹងកូនមើលទៅសំណួរខ្វីសនៅថ្ងៃនេះតាស្រុកព្រៃកប្បាសស្ថិតនៅក្នុងខេត្តណានៃប្រទេសកម្ពុជាបាទអញ្ចឹងគេសួរកូនកូនអរគ្នាថាតាស្រុកព្រៃកប្បាសស្ថិតនៅក្នុងខេត្តណានៃប្រទេសកម្ពុជាអញ្ចឹងសូមកូនកូនអរគ្នាឆ្លើយវាបានត្រឹមត្រូវជាសំណួរខ្វីសកិច្ចការផ្ទះធ្វើឲ្យថតឲ្យបានស្អាតផ្ញើចូលគ្រប់ផ្នែកទី5របស់កូនដើម្បីទុកជាវត្តមានហើយលោកគ្រូនឹងស្រង់ពិន្ទុកូនកូនអរគ្នានៅទីនោះដែរអញ្ចឹងមេរៀននេះគឺកូនសាកល្បងក្នុងការដែរសរសេរបាទឬក៏រៀបរាប់ពីផលិតផលអ្វីមួយសិនបន្ទាប់មកនៅមេរៀនក្រោយលោកគ្រូនឹងបង្រៀនកូនកូនអរគ្នារបៀបសរសេរតើយើងនឹងសរសេរយ៉ាងដូចម្ដេចដើម្បីឲ្យត្រឹមត្រូវល្អអញ្ចឹងនៅម៉ោងក្រោយយើងនឹងសិក្សាជាមួយនឹងគ្នាអរគុណច្រើនកូនកូនអរគ្នាសម្រាប់ការដែលយើងចំណាយពេលរៀនជាមួយនឹងលោកគ្រូនៅថ្ងៃនេះកូនកូនអាចសម្រាកបានហើយយើងនឹងជួបគ្នានៅម៉ោងក្រោយទៀតបាទសូមអរគុណសូមព្រះយេស៊ូវប្រទានពរដល់កូនកូនទាំងអស់គ្នា